យើងមានកូនហើយហើយបន្ទាប់មកយើងត្រូវថែទាំកូនយ៉ាងម៉េចពីតូចរហូតដល់ធំសូមបាគឺទមានទាំងពីរសូមជួយបកស្រាយជាពិសេសចាប់ផ្ដើមពីបងតែនេះពេញតែមុនបាទសូមជួយមុនទាំងបងលីពេញតែចូលខ្ញុំជម្រាបបន្តិចទៅចានេះសំខាន់ណាក្នុងសុខភាពរបស់បងប្អូនយើងទាំងអស់នេះនិយាយយ៉ាងខ្លីគឺទី1គឺថាការជក់បារីយើងគឺត្រូវតែកាត់ស្រុកយើងគឺជួយការជក់ការញ៉ាំស្រាលគឺក៏កាត់យើងនៅនេះក៏ដូចគ្នាយើងញ៉ាំដោយសបាយតិចតួចបានកុំញ៉ាំច្រើនពេកវាបញ្ហាដល់សុខភាពយើងហើយអ្នកមុនមានផ្ទៃពោះខ្ញុំជុំជម្រាបបងប្អូនក្នុងការដែលយើងចង់បានទីរុកល្អតអនាគតដល់អាយុយើងល្អគឺថាធ្វើម៉េចគឺថាអាយុយើងប្រហែលជា20ឡើងលើទៅ25មិនបានកុំឲ្យចាស់ពេកចាស់ពេកវាមានអាចបញ្ហាប៉ូលីប៉ុន្តែអាចបកស្រាយរឿងនឹងបានកាលណាតែយើងអាយុ25ឡើងលើគឺការមានការអាចមានបញ្ហាក៏មានអាចចាប់ដើមមានណាគឺមានចាប់ប្រើបន្តិចម្ដងបន្តិចម្ដងគឺថាអាចមានថាបត់មិនសូវល្អដល់មូលហេតុមួយណាប្រហែលជាអាចតាមការសិក្សាប្រហែលអាចក្នុង 10% រហូតដល់ 20% ហ្នឹងណាហើយបញ្ហាអាយុយើង32ឡើងលើទៅវិញពី25ទៅ32គឺថាពេល32ឡើងលើជួនអីយើងពិបាកនឹងមានផ្ទៃពោះអាយុ35ឡើងលើក៏អញ្ចឹងកាន់តែពិបាកឡើងទៀតហើយរហូតដល់អាយុ40កាន់តែពិបាកមែនទែនហើយយើងអាចមានបញ្ហាគុណវិបត្តិយ៉ាងច្រើនជាពិសេសកូនទីរុកមកអាចកើតមកអាចមានបញ្ហាឬក៏អាចយើងមានគេហៅថារលូតកូនយ៉ាងងាយបំផុតទៅពេលយើង35ឡើងលើអានេះក៏បានជួយដល់បងប្អូនប្រុងប្រយ័ត្នបើថាប្រុងមានចង់មានបត់ទេគឺយើងប្រញាប់ប្រញាល់បន្តិចកុំឲ្យទុកដល់អាយុដល់35 40គឺมันជាបញ្ហាល្អប្រមាណនេះព្រោះមិនចឹងទេជួយពិបាកសម្រាប់កូនពូចាញ់តាគៀកយើងវាតែងតែទូទៅពេកវាពិបាកកើតឡើងយើងត្រូវការវះកាត់អីនោះណាអានេះដែលបញ្ហាមួយដែរហើយយើងបញ្ហាផ្សេងផ្សេងទៀតជួនអីយើងជារោគយើងស្លាប់ក្នុងពោះអីណាឬក៏យើងមានទឹកនោមផ្អែមក៏លើឈាមពេល pre eclampsia ការនឹងការ pre eclampsia ក៏លើឈាមពេលដែលមានពីពោះបាទអានេះគឺថាប៉ប៉ុណ្្នឹងទៅចុះហើយយើងចាប់ផ្ដើមចូលអាប្រតិបត្តិយើងអូនេះតែសំលួរដែរថាពេលណាដែលយើងគួរឈប់លីបឆ្នាំដូចបងលីបពេញតែយល់ច្បាស់នេះសំលួរគឺសួរជារួយនៅ pharmacy ថាខ្ញុំលេខឆ្នាំការពារកុំឲ្យមានទឹកពោះតែពេលណាខ្ញុំគួរឈប់មុននឹងមានទឹកពោះគឺខ្ញុំតែជួយយោបល់តែមួយខែមុនបានព្រោះថាមានព្រៃពោះខ្ញុំជួបប្រទះយ៉ាងច្រើនក្នុងរយៈពេល30ប្លាយឆ្នាំដែលខ្ញុំជាអសតការីគឺថាអ្នកខ្លះនៅលេខឆ្នាំមានព្រៃពោះថ្ងៃណាខ្លះភ្លេចមួយថ្ងៃពីរសម្រាប់មានព្រៃពោះហើយព្រួយបារម្ភថាកូននឹងមិនល្អតាមពិតអត់មានបញ្ហាខ្ញុំមិនដាច់ជួបក្មេងអ្នកណាមួយដែលមានបញ្ហាដែលពេលមានព្រៃពោះពេលលេខឆ្នាំការពារអត់មានបញ្ហាសោះរហូតដល់ខ្ញុំជួបម្ដាយម្នាក់នោះពេលថ្ងៃមួយគេសួរយោបល់អញ្ចឹងខ្ញុំក៏ពីគ្រូប្រាប់ថាគួរតែជប់មួយខែមុនស្បតែមានបងស្រីមួយនៅជួយចិត្តនឹងគាត់ថាអូអត់ទេកូនខ្ញុំឯងខ្ញុំលេបស្បតែភ្លេចលេបមួយថ្ងៃទីមានផ្ទៃពោះអាកូននឹងឆ្លាតជាងអាកូនអត់លេបតែលេបឆ្នាំកាលពីនឹងទៀតគាត់ច្រឡំណានៅពេលពងលេបណាអានេះខ្ញុំថាមិនជាបញ្ហាអីទេអានឹងគឺថានិយាយទៅគឺល្អម្យ៉ាងណាស់អានឹងគឺគួរចង់ស្អាតដែរប៉ុន្តែមិនបញ្ហាទេអ្នកខ្លះជួយបារម្ភគាត់ថាខ្ញុំជួយបារម្ភចំពោះខ្ញុំអត់មានបញ្ហានេះពេលយើងមានផ្ទៃពោះហើយអត់តែយើងលេបធម្មតាពេលយើងឈប់សាប់តែចៃដន្យនេះបាទអានេះនិយាយពីរឿងឆ្នាំកន្លែងនឹងតិចចុះប៉ុន្តែថាបញ្ហាអីវិញគឺទៅជួបចាំបន្តិចទៅឬក៏សតវការីគេអាចពន្យល់យើងបានបាទអរគុណបាទអរគុណអើឥឡូវសឹងយើងចូលប្រធានបទរបស់យើងចូលប្រធានបទយើងមានបត្រាបត្រីហើយតើត្រូវថែរក្សាបត្រាបត្រីចាប់ពីតូចរហូតដល់ពេញវ័យរហូតដល់ចូលរៀនតើយើងត្រូវធ្វើជាឪពុកម្ដាយរបៀបណាដើម្បីឲ្យកូនដើរផ្លូវល្អនិងមានសុខភាពល្អបាទសឹងជើងបាទសឹងជើងបាទបាទត
ឥឡូវហ្នឹងយើងចាប់ដើមពីពេលដែលយើងទៅនឹងសម្រាលបុត្រហើយដូច្នេះពីរស់ដែលទៅនឹងសម្រាលហើយហ្នឹងតើយើងគួរតែថែរក្សាពីរស់តាមវិធីណាដើម្បីឲ្យល្អឬក៏ការចិញ្ចឹមបីបាច់ឲ្យនៅបំលដោះកូនហ្នឹងយើងគួរតែបំលតាមវិធីណាដើម្បីឲ្យល្អចំពោះទីរស់ធម្មតាទីរស់ដែលទៅនឹងកើតមកបើតាមដែលខ្ញុំនៅចងចាំបានគឺថាទឹកដោះម្ដាយគឺជាអាហារមួយដ៏សំខាន់បំផុតជាពិសេសបើសិនជាយើងអត់មានឱកាសដើម្បីចិញ្ចឹមដោយទឹកដោះបានយូរយ៉ាងហោចបំផុតក៏ត្រឹមបែប3ខែដំបូងយ៉ាងតិចបំផុតអត់គេនិយាយថាយ៉ាងតិចបំផុតណាបាទទឹកដោះគួរដែលក្នុងទឹកដោះធម្មតាក្នុងរយៈពេល3ខែដំបូងគឺពោពេញទៅដោយគេហៅថាជាតិបំពន់ណាជាពិសេសគឺថាធ្វើឲ្យ immune system របស់កុមារហ្នឹងទារកហ្នឹងគឺខ្លាំងហើយកាត់បន្ថយនឹងការឈឺការមានជំងឺផ្សេងៗដែលមានទារកហ្នឹងហើយអាចជៀសផុតនឹងការឈឺថ្កាត់របស់កូនហើយបើសិនជាអ្នកខ្លះយើងគិតថាលវលពេកយើងមិនអាចចិញ្ចឹមនឹងទឹកដោះបានក្នុងរយៈពេល3ខែដំបូងយើងនៅតែមានវិធីដដែលទេប៉ុន្តែដូចលោកសុទ្ធការីបានបកស្រាយលមុនហើយយើងដូចជាយើងអាចច្បាច់ជាទឹកដោះដាក់ក្នុងបំពង់ដាក់ក្នុងទូទៅបើអីចឹងណាប៉ុន្តែសំណពររបស់ខ្ញុំទៅបីយើងលវលយ៉ាងណាដើម្បីកូនរបស់យើងដើម្បីអនាគតកូនរបស់យើងហើយដើម្បីកាត់បន្ថយនឹងការឈឺជំងឺផ្សេងៗដល់ទារករបស់យើងហ្នឹងណាយើងគួរតែខំបំបើដោះកូនក្នុងរយៈពេល3ទៅ6ខែហ្នឹងគឺថាជាបើតាមខ្ញុំគឺថាជាកំហិតតែហ្មងបើសិនជាយើងអាចជាកំហិតគឺថាល្អវាជួយដល់ទារកផងវាជួយដល់យើងផងកាលណាកូនយើងអត់មានជំងឺឈឺកាត់ក្នុងរយៈពេលក្រោយមកយើងមានឱកាសដើម្បីធ្វើប្រកបរបររស់ស៊ីឬក៏ធ្វើការងារបានណាអានេះជួយទាំងទារកទាំងយើងខ្លួនយើងព្រោះសំខាន់ណាស់គឺទឹកដោះម្ដាយក្នុងរយៈពេលដំបូងគឺថាល្អមែនតើបាទខ្ញុំសូមគ្រាន់តែធម្មតាសំណពរប៉ុណ្្នឹងសិនហើយសូមអញ្ជើញលោកសុទ្ធការីជួយបំពេញបន្ថែមដែរបាទអរគុណលោកប៉ុនដែលមានប្រសាសន៍ហ្នឹងគឺល្អមែនតើណាបាទចំពោះខ្ញុំគឺថាវាសອບទាំងស្រុងតែម្ដងគឺថាពេលដែលយើងសម្រាលហើយគឺថាយ៉ាងតិចដល់3ខែប៉ុន្តែតាមការណែនាំនៅប្រទេសនេះគឺថា6ខែមកស៊ីបងខ្ញុំតែងថាឲ្យបំបៅដោះម្ដាយ6ខែដូចបងមានជំរាបហើយខ្ញុំគាត់និយាយដដែលគឺថាសំខាន់ជីវជាតិស្អីទាំងអស់ជាពិសេសពេលកើតភ្លៀមហ្នឹងគឺថាចេញទឹកដោះម្យ៉ាងការកូឡូស្ត្រុមហ្នឹងគឺសំខាន់មានតាំងពីមានប្រព័ន្ធការពារយើងកងតបយើងក្នុងទឹកដោះនឹងជួយការពារកុមារកុំឲ្យសាឈឺណាបាទដូចបងមានប្រសាសន៍ហើយគឺសំខាន់ណាស់ចូលត្រង់សរីរាង្គកាយនឹងជាពិសេសគឺប្រព័ន្ធការពាររបស់ទារកនឹងតែម្ដងប៉ុន្តែសំខាន់បំផុតម្ដាយនោះជាពិសេសមុននឹងជូនចំណីអាហារដល់កូនខ្លួនឯងទៅធំឡើងយើងខ្មែរយើងចេះតមនេះតមនោះខ្លាចទាស់នឹងជាការខុសអានេះចំពោះខ្ញុំហ្នឹងណាមិនពិតខ្ញុំមិនដឹងទេនៅស្រុកយើងបណ្ដៃស្រុកនេះគឺថាខុសស្លាស់គឺគេឲ្យញ៉ាំអីក៏ឲ្យញ៉ាំទាំងអស់អញ្ចឹងបាទខ្ញុំនិយាយថាម្ហូបអាហារជាម្ដាយដើម្បីអញ្ចឹមទារកល្អដូចប្អូននេះពេញតែថាគឺថាស្ទូរិយសំទូរុទារកសំខាន់ណាគឺស៊ីសំម្ដាយនឹងគឺសំខាន់មែនគឺរៀបចំតាំងពីមុននឹងមានផ្ទៃពោះហើយឥឡូវសម្រាលហ្នឹងតែយើងត្រូវធ្វើម៉េចម្ដាយត្រូវហូបអាហារឲ្យគ្រប់គ្រាន់ចំណីអាហារគ្រប់គ្រាន់ដែលមានជីវជាតិឲ្យគ្រប់គ្រាន់គឺថាយើងត្រូវញ៉ាំយ៉ាងម៉េចគឺយើងញ៉ាំឲ្យច្រើនជាងធម្មតាខ្លះមិនតាន់អីខ្ញុំជួបប្រទះចង់ធ្វើឲ្យស្គមប្រញាប់
លេបថ្នាំស្គមណាស់អីអានោះគ្រោះថ្នាក់ដល់ទីរក់ទៅវិញហើយយើងផ្អាក់មិនចង់បំបើដល់ម្ដាយចង់ឲ្យបើដល់ដល់គោខ្ញុំមិនស្របដោយប៉ូលីបន្តែនេះមិនស្របទៅតាមប៉ូលីបន្តែទេគឺថាយើងត្រូវញ៉ាំឲ្យច្រើនពួកយើងត្រូវចំណាយកុំគិតទម្ងន់យើងនៅឡើយគឺថាឲ្យតែទម្ងន់យើងមិនលើសហួសហេតុគឺថាបានតែមិនគឺយើងត្រូវការថែមថាមពលយ៉ាងតិច1800ទៅ2200កាឡូរីថែមទៀតអានឹងសំខាន់ណាពួកយើងត្រូវបំបើដល់ជូនបេប៊ីជូនទីរក់របស់យើងនឹងគឺថាយើងត្រូវការជីវជាតិអីគ្រប់យ៉ាងបើយើងមានចំណល់អីទៅសួរវិជ្ជាមនុស្សក៏បានសួរសតការីក៏បានដែរគេនឹងជួលឬក៏នៅស្រុកនេះគឺ nurse គេអាចជួយយោបល់យើងបានគេថាគេឲ្យយើងញ៉ាំដូចខ្ញុំនិយាយដដែលគឺនៅបន្លែផ្លែឈើដែលយើងបានទៅជែកអំបញ្ញមិញមុនយ៉ាងច្រើននេះគឺថាយើងហូបអញ្ចឹងឯងសាច់ត្រីឲ្យច្រើនសាច់សុទ្ធឲ្យច្រើនបន្លែឲ្យច្រើនហើយនឹងជាពិសេសយើងតមអានេះដដែលដដែលហ្នឹងតមគឺថាកុំឲ្យសឹមញ៉ាំត្រីពេកគឺឲ្យកុំញ៉ាំទឹកក្រូចកុំញ៉ាំស្រាកុំញ៉ាំស្អែមពេកកុំញ៉ាំខ្លាញ់គេហៅ saturated fat គឺតែមានខ្លាញ់ជ្រូកខ្លាញ់ឈាមខ្លាញ់អីហ្នឹងក៏តមតែម្ដងបាទអានឹងគឺសាច់សុទ្ធតែម្ដងហ្នឹងជំរាបដដែលដដែលហ្នឹងគ្រឿងសមុទ្រអីគឺញ៉ាំចោះកុំព្រួយថាខ្លាចទាស់ខ្លាចអីអត់មានទេពងមាន់គឺសំខាន់សម្រាប់ជួយជីវជាតិដល់ទីរក់របស់យើងពួកវាចាញ់ជីវជាតិហ្នឹងទៅតាមទៅដោះម្ដាយទៅវិញហើយកាល់ស្យូមគឺត្រូវយើងញ៉ាំទឹកដោះគោបានមក3កែ4កែមួយថ្ងៃហ្នឹងទៅដើម្បីជួនជាតិកាល់ស្យូមដល់ទីរក់ជាតិដែកកុំឲ្យខ្វះជាតិដែកឲ្យសោះដើម្បីជួយដល់ឈាមក្រហមរបស់ទីរក់ហ្នឹងទាំងអស់ព្រោះម្ដាយញ៉ាំអីគឺដល់ទីរក់ពេលហ្នឹងឡើយគឺការញ៉ាំអ្វីប្រុងប្រយ័ត្នបើញ៉ាំអ្វីប៉ះពាល់ដល់ទីរក់ធ្វើឲ្យវារុះយើងក៏តមអានឹងខ្លះទៅអញ្ចឹងបានឆ្នាំសង្កូវគឺត្រូវតែសួរវិជ្ជាបណ្ឌិតឬអសតការីជំនាញមុននឹងញ៉ាំព្រោះញ៉ាំអស់ហ្នឹងគឺថានឹងចេញទៅតាមទឹកដោះហើយដោយឆ្នាំខ្លះអត់ចេញខ្លះចេញតិចតួចខ្លះចេញច្រើនមិនអាចប៉ះពាល់ដល់ទីរក់ខ្ញុំនិយាយលេងបន្តិចទៅចោះឧទាហរណ៍តាម្ដាយនឹងឈឺក៏វះកាត់ហើយឈឺខ្លាំងពេលដែលយើងញ៉ាំឆ្នាំខ្លះដែលមានជាតិឧទាហរណ៍កូឌីនជាតិគេហៅជាតិអភៀនណាច្រើនញ៉ាំគឺវាចេញទៅតាមទឹកដោះដែរដល់កូនងានឹងញ៉ាំទៅវាបានជាតិនឹងដែរដល់ទីយើងឈប់ទៅកូននឹងវាយំហើយយប់ពីយប់នឹងគឺយំអត់ស្វាព្រោះវាអត់ប្រខាត់ជាតិនឹងវាទៅជាគេហៅជាតិនឹងវាចាប់ដើមប្រថុយក្នុងខ្លួននឹងក្មេងនឹងក៏វាចេះតែស្រែកយំតែដោយសារតែវាញៀននឹងជាតិនឹងដែរណាអានឹងប្រុងប្រយ័ត្នមែនតើអញ្ចឹងថាទីរក់អន្តិជាតិកូនវាបន្តែនឹងជួនយបល់អំពីការថែទាំមិនប្រុងប្រយ័ត្នការមានផ្ទៃពោះដោយមិនប្រុងប្រយ័ត្នណាអត់ធៀបមានបញ្ហាដល់សង្គមរបស់យើងអានឹងគឺបញ្ហាមួយទៀតម្ល៉េះការកាញ់ញ៉ាំហើយបើប្រសិនយើងជាអ្នក vegetarian យើងញ៉ាំតែបន្លែផ្លែឈើទេអានឹងក៏យើងត្រូវតែគិតគូរអំពីម្ហូបអាហារដល់ទីរក់របស់យើងយើងញ៉ាំតែបន្លែយើងអត់ញ៉ាំសាច់សោះជា vegetarian ក៏ vegan ណាត្រូវតែជួបអ្នកឯកទេសសួរជានិច្ចខ្ញុំមិនយល់ស្របទេព្រោះកាលណាតែយើងញ៉ាំតែបន្លែសុទ្ធអត់មានញ៉ាំសាច់អត់មានញ៉ាំពងមាន់ពងអីត្រីទេគឺតែមានការខ្វះខាតដល់ទីរក់ម្ល៉េះយើងត្រូវការញ៉ាំវីតាមីនបន្ថែមដើម្បីជំនួយដើម្បីផ្ដល់ទៅដល់ទីរក់របស់យើងហើយយើងកុំប្រញាប់ដដែលដដែលខ្ញុំនិយាយកុំឲ្យប្រញាប់ស្រក់កដោខ្លាច់រៀងមិនស្អាតអីណាកុំមិនស្អាតព្រោះយើងត្រូវការទឹកដោះចិញ្ចឹមទីរក់របស់យើងបាទនេះសំខាន់ណាហើយគឺថាដូចដដែលកាហ្វេក៏ដូចយើងអាចតមខ្លះតមកណាត់យើងញ៉ាំកាហ្វេច្រើនទីរក់នឹងក៏វិញ្ញាណកាហ្វេដែរគឺធ្វើម៉េចកុំឲ្យលើស3កែមួយថ្ងៃអីចឹងណាទឹកក្រូចអីកុំសូវញ៉ាំវាធ្វើឲ្យបញ្ហាជាតិស្ករខ្លាំងពេកធ្វើឲ្យទីរក់នឹងវាពិបាកនឹងគេងទៅអីវិញទេគេហៅ hyper active ទៅវិញអាចជាតិស្ករច្រើនពេកក្នុងខ្លួនយើងនឹងចេញទៅតាមដោះម្ដាយណាបាទនឹងដែរស្រាអីក៏កុំដែរម្ល៉េះយើងត្រូវការញ៉ាំរបស់របរដែល
ដែលធ្វើឲ្យផ្ដល់សុខភាពយើងល្អទាំងឡងញ៉ាំទឹកឲ្យច្រើនដើម្បីផ្ដល់ទឹកដោះគោដោះបានច្រើនញ៉ាំទឹកដូច juice អីគឺល្អទេមិនជាបញ្ហាដែរមកឲ្យធ្វើថាបបបាទអានឹងគឺលក្ខនឹងលក្ខនឹងនិយាយតែខ្លីប៉ុណ្្នឹងតោះបាទអរគុណអរគុណបងលោកបងប្អូននេះពេញតែមានអីបន្ថែមបាទឥឡូវយើងនិយាយអំពីការឲ្យទឹកដោះគោទឹកដោះកំបៅដោះគោអីហ្នឹងគឺចប់ត្រឹមប៉ុណ្្នឹងហ្នឹងណាបាទហ្នឹងហើយហើយយើងចាប់ផ្ដើមនិយាយពីកន្លែងថាពេលដែលយើងទំនឹងប្រសូតទីរក់ហើយមកហ្នឹងយើងត្រូវតាមដានមើលថាការថែទាំទីរក់ហ្នឹងតាមវិធីណាដូចជាជាពិសេសគឺពេលដែលគ្នាទំនឹងកើតឡើងហ្នឹងគឺងាយណាស់ងាយនឹងជំការទៅច្រមុះហ្នឹងតឹងច្រមុះស្បោនៅប្លុកនៅក្នុងច្រមុះធ្វើឲ្យគ្នាពិបាកដកដង្ហើមហើយម្ដាយហ្នឹងយើងគួរតែទៅធ្វើយ៉ាងម៉េចដើម្បីថាដោះស្រាយនៅពេលដែលកូនយើងកំពុងតែពិបាកដកដង្ហើមហ្នឹងយើងតើគួរតែធ្វើយ៉ាងម៉េចនៅសប្ដាហ៍នេះគេមានប្រដាប់បូមស្បោចេញពីច្រមុះកូនក្មេងណាយើងអាចបើសិនជាកាលពីមុនពុកម្ដាយច្រើនតែយកមាត់របស់ពុកម្ដាយហ្នឹងទៅបើចេញពីច្រមុះរបស់ទីរុកហ្នឹងដើម្បីឲ្យកូនហ្នឹងកុំឲ្យស្ទះនៅស្បោដែលមកនៅច្រមុះកូនណាដែលធ្វើឲ្យនេះប៉ុន្តែវិធីហ្នឹងគឺជាវិធីបុរាណទេប៉ុន្តែឥឡូវហ្នឹងយើងមានដូចជានៅកន្លែងលក់សុខាភិបាលមានលក់តាមានលក់ប្រភេទសម្រាប់បូមស្បោកូនក្មេងណាពេលដែលកូនដែលស្ទះដង្ហើមដោយសារស្បោវាចេញមកច្រើននេះហ្នឹងគ្នាពិបាកដកដង្ហើមហ្នឹងយើងត្រូវមានវិធីដើម្បីធ្វើអាហ្នឹងសូមលោកសុខាភិបាលជួយពន្យល់បន្ថែមមកមានបាទខ្ញុំលើកខ្ញុំចង់ទៅដកខ្សែដាក់ភ្លើងបន្តិចលើថ្មខ្ញុំវាទាបមែនទេខ្ញុំចង់យកខ្សែមកតភ្លើងណាអាម៉ូបាល់ខ្ញុំប៉ិនខ្ញុំជម្រាបបន្តិចទៅចោះហើយឲ្យបងអូននិយាយច្រើនថែមទៀតខ្ញុំទៅបន្តភ្លើងខ្ញុំណាដើម្បីខ្ញុំបានតទៅបាននិយាយតទៅទៀតពួកខ្ញុំភ្លេចឆាតអាបេតរីខ្ញុំទៅថ្ងៃនេះបាទនៅ Pharmacy គឺមានកន្លែងដូចថាក្មេងតឹងច្រមុះអីគឺថាក្មេងនៅតូចយើងមិនបាច់ទិញថ្នាំមិនបាច់អីទៅប្រើប្រមាណនេះទៅហ្នឹងអសតការីតែងតែគេឲ្យយើងយកអាថ្នាំបាញ់ច្រមុះហ្នឹងឲ្យបើសម្បោចេញនេះបាញ់ជាតិហ្នឹងជាតិអំបិលទេបាញ់ទៅដូចលាងច្រមុះអញ្ចឹងហើយបន្តឲ្យវាធ្វើឲ្យលលីអាច់ច្រមុះនឹងលីទឹកបាទលលីសម្បោទៅហើយយើងបើទៅវាស្អាតភាកច្រើនក្មេងតែក្អកដែលផ្ដាសាយដូចស្អីតឹងច្រមុះអីភាកច្រើនដូចស្អាតតែសម្បោនឹងច្រមុះឬក៏សាច់ដុំច្រមុះនឹងវារីកខាងក្នុងណាកាលណាយើងបាញ់ជាតិអំបិលទៅវារួមហើយកាលណាយើងនេះទៅទឹកសម្បោនឹងអាច់ច្រមុះនេះយើងបូកមកចោលទៅវាស្លាប់ទៅវិញណាអានឹងហើយចាំតិចទៀតខ្ញុំទៅបញ្ជាក់បន្តិចទៀតអំពីពេលដែលកុមារ6ឆ្នាំ6ខែឡើងលៀងត្រូវថ្មីបងខ្ញុំទុកភារៈឲ្យបងអូនលីបញ្តែបកស្រាយទីរុក6ខែឡើងលើទៅថ្មីហ្នឹងខ្ញុំត្រូវទៅតអាភ្លើងនេះបន្តិចដើម្បីឲ្យបានតទៅទៀតព្រោះបាត់បេតរីខ្ញុំវាខ្សោយមែនតើមកណាបាទសុំទោសបាទខ្ញុំចាច់សុំចេញមួយផ្លែបាទសុំចេញអរគុណបាទបាទលីបងអូនលីបញ្តែបកស្រាយជូនបងប្អូនយើងទាំងណាបាទអូខេការងារនេះជារឿងមួយដែលចាំបាច់បំផុតសម្រាប់ម្ដាយដែលជាពិសេសដែលទំនឹងមានកូនថ្មីថ្មីហ្នឹងគឺគ្នានឹងអត់ទាន់មានបទពិសោធន៍អត់មានចំណេះដឹងច្រើនពីហ្នឹងណាជាពិសេសពេលដែលកូនក្មេងដែលទំនឹងកើតមកឬក៏3 4ខែទៅដល់6ខែឬក៏អីនេះភាគច្រើនជួបកើតគ្នាការដេកត្រូវការវាហៅថាកាសធាតុលំហនៅក្នុងបន្ទប់យើងណាជាងត្រូវតែធ្វើយ៉ាងម៉េចដើម្បីឲ្យមានខ្យល់ចេញចូលគ្រប់គ្រាន់ជាពិសេស
ពុកម្ដាយមួយចំនួនគឺអត់យល់ពីនេះគឺធម្មតាកូនដែលទំកើតមកថ្មីថ្មីយើងតែងតែស្រឡាញ់តែអីយើងដាក់គេងនៅគៀកជាមួយយើងជាងការគេងនៅក្រែជាមួយដេកនៅជាមួយគ្នាហើយតោះអញ្ចឹងយើងត្រូវចាំថាទិរក់ការដកដង្ហើមរបស់ទិរក់ហ្នឹងគឺកាលណាដែលយើងគេងនៅចិត្តទិរក់ដង្ហើមដែលយើងដកចេញគឺគេហៅថាអុកស្មាន់កាបូនិកហើយទិរក់ដែលនិចដេកគេនឹងចិត្តយើងហ្នឹងគឺពេលដែលដកទៅវាអូស្មាន់កាបូនិករបស់យើងដែលយើងដកចេញហ្នឹងធ្វើឲ្យទិរក់ហ្នឹងបឺតអូស្មាន់កាបូនិករបស់យើងចូលទៅក្នុងទិរក់ហ្នឹងធ្វើឲ្យទិរក់ហ្នឹងខ្វះនៅអុកស៊ីសែនសម្រាប់ចិញ្ចឹមនៅសរីរាង្គកាយរបស់ទិរក់ហើយម្ដាយពុកភិកច្រើនណាស់ដែលមើលរំលងទៅតាមវាហ្នឹងណាដោយសារគ្នាអត់យល់ពីបញ្ហាហ្នឹងដូច្នេះខ្ញុំក៏សូមផ្ដាំទៅមេតាបិតាដែលជិតទៅមានបុតថ្មីថ្មីហ្នឹងឬក៏នេះហ្នឹងដែលមិនទាន់ដឹងណាគួរតែបើសិនជាយើងមិនអាចដេកកទប់ជាមួយផ្សេងពីគ្នាបានគួរតែដាក់ទ្រក់ហ្នឹងឲ្យឆ្ងាយពីយើងបន្តិចកុំនៅគៀកពេកហើយក្នុងបន្ទប់ដែលយើងគេងហ្នឹងយើងគួរតែបើកទ្វារចំហទ្វារបន្តិចដើម្បីឲ្យមានអាកាសធាតុចេញចូលគ្រប់គ្រាន់ដើម្បីឲ្យអុកស៊ីសែននៅក្នុងកន្ទប់ហ្នឹងវាអាចបំពេញទៅដល់ទិរក់នៅក្នុងកន្ទប់ជាមួយយើងហ្នឹងណាដើម្បីជៀសវាងការខ្វះនៅអុកស៊ីសែនឲ្យទិរក់ខ្ញុំឃើញភាគច្រើនគឺពេលតែគេងហ្នឹងច្រើនតែដាក់នៅគៀកជាមួយនឹងយើងឲ្យគេងលុបហើយដល់គេងលុបឥឡូវយើងសម័យមើលទៅបើសិនជាយើងជាមនុស្សធំដូចគ្នាជាប្តីប្រពន្ធយើងគេងជិតគ្នាសំបីតាដង្ហើមដែលយើងដកចេញចូលហ្នឹងវាយើងគប់មានអារម្មណ៍ថាយើងពិបាកដកដង្ហើមដែរមិនអញ្ចឹងអញ្ចឹងទាំងរំដែលទិរក់ដែលគ្នាទៅនឹងកើតឡើងមកហើយសមត្ថភាពនៃការស្រូបយកអុកស៊ីសែនរបស់ក្មេងហ្នឹងគឺខ្សោយហើយបើសិនជាយើងគេងនៅចិត្តហើយដល់យើងដកដង្ហើមអុកស៊ីសែនកាបូនិកហ្នឹងវាចេញមកគឺឲ្យទិរក់ហ្នឹងខ្វះនៅអុកស៊ីសែនហ្នឹងដូច្នេះខ្ញុំគួរតែរំលឹកថាយើងគួរតែគេងទុកឲ្យទិរក់ហ្នឹងវាឆ្ងាយពីយើងក្នុងបន្ទប់ហ្នឹងឲ្យវាមានលំហខ្យល់អាកាសគ្រប់គ្រាន់ដើម្បីឲ្យគ្នានឹងស្រួលនឹងការស្រូបយកអុកស៊ីសែនហ្នឹងប្រន្តចែករំលែកកន្លែងហ្នឹងហើយបន្តិចទៀតបើសិនជាទិរក់មានការអរការៈក្តៅដោយសារប្រការពួកកូនក្មេងក្តៅឬក្តៅខ្លួនហ្នឹងគឺថាជាប្រចាំគឺងាយគឺងាយបំផុតគឺគ្រប់បែបយ៉ាងគឺអាចធ្វើឲ្យក្មេងហ្នឹងគឺសីតុណ្ហកម្ដៅខ្លួនហ្នឹងឡើងក្តៅហើយពេលដែលឡើងក្តៅជាងការក្តៅខ្លាំងពេកទៅធ្វើឲ្យក្មេងហ្នឹងទៅប្រកាច់ឬក៏បញ្ឈរភ្នែកអីនោះហើយសួរថាតើម្ដាយយើងគួរតែធ្វើយ៉ាងម៉េចដើម្បីសង្គ្រោះកូននៅពេលដែលកូនក្តៅខ្លួនកូននេះហ្នឹងមុននឹងយើងប្រើទៅដល់ថ្នាំយើងតើធ្វើយ៉ាងម៉េចដើម្បីជួយឲ្យកម្ដៅខ្លួនរបស់កូនក្មេងហ្នឹងចុះមកដើម្បីឲ្យកូនក្មេងកុំឲ្យប្រកាច់ចំៃពីបិជោផ្នែកទៀតហ្នឹងអាហ្នឹងគួរជារឿងមួយចាំបាច់បំផុតដែលមេតាគួរតែចេះដឹងពីបញ្ហាហ្នឹងហើយខ្ញុំក៏សូមចែករំលែកបន្តិចកន្លែងហ្នឹងដែរថាបើពេលណាដែលកូនក្មេងក្តៅខ្លាំងក្តៅខ្លួនខ្លាំងណាយើងភិកច្រើនបើយើងមិនយល់យើងច្រើនតែយកភួយយកខោអាវអីទៅគ្របទៅដណ្ដប់ឲ្យកាន់តែច្រើនរុំខ្លាច់កូនហ្នឹងដែលធម្មតាកាលណាដែលក្តៅធ្វើឲ្យក្មេងហ្នឹងមានអាការៈលងាយញាក់ញ័រហើយដល់យើងឃើញញាក់ញ័រអញ្ចឹងយើងខំយកភួយយកអីហ្នឹងទៅគ្របដណ្ដប់ឲ្យកូនហ្នឹងឲ្យបានច្រើនដើម្បីកុំឲ្យកូនហ្នឹងលងាយតាមពិតនេះជាការយល់ច្រឡំកាលណាយើងគ្របទៅធ្វើឲ្យកម្ដៅហ្នឹង
កើតកាន់តែខ្លាំងកូនហ្នឹងកាន់តែនេះទៀតដូច្នេះវិធីដែលយើងត្រូវធ្វើហ្នឹងគឺត្រូវដោះកៅដោះអីកូនក្មេងហ្នឹងចេញសម្លៀកពាក់កូនក្មេងហ្នឹងចេញហើយបើសិនជានេះយើងយកកន្សែងហ្នឹងជ្រលក់ទឹកក្តៅអ៊ុនអ៊ុនហើយយកមកជូតរាងកាយជាពិសេសគឺថាជុំវិញកហើយជាមួយនឹងតាមថ្ងាសហើយជាមួយតាមឃ្លីកព្រោះតាមឃ្លីកតាមខហ្នឹងកន្លែងដែលទៅໃສឈាមធំធំកាលណាដែលយើងយកខ្សែងតែយើងកុំខ្លាចកូនហ្នឹងយើងវាល្ងាវាអីគឺមិនមែនទេកាលណាយើងជូតអញ្ចឹងទៅធ្វើឲ្យអាសេតនហាភាពរបស់កូនក្មេងហ្នឹងវានឹងចុះមកកាលណាចុះមកកូនហ្នឹងនឹងឈប់មានអាការៈប្រកាច់ឬក៏បញ្ឈរភ្នែកមុននឹងយើងចាប់ផ្ដើមទៅប្រាថ្នាឬក៏យកទៅដុកទ័រដើម្បីជួបនៅវិជ្ជាមន្តិតអញ្ចឹងណាអានេះវិធីដែលសង្គ្រោះភ្លាមៗសម្រាប់កូនក្មេងដែលទើបនឹងនៅតូចតូចហើយមានអាការៈក្តៅហ្នឹងគឺថាជាប្រចាំភាគច្រើនហ្នឹងជាវិធីងាយងាយយើងគ្រាន់តែដោះខោអាវចេញជូតជូតមកផ្លែមកគឺធ្វើឲ្យសីតុណ្ហភាពហ្នឹងនឹងចុះមកហើយនេះជាវិធីងាយងាយដូច្នេះភាគច្រើនម្ដាយឪពុកតែទៅមានកូនថ្មីថ្មីកាលណាដែលឃើញកូនមានអាការៈហ្នឹងគឺស្ទមស្លោភ័យមិនដឹងជាកូនហ្នឹងនឹកថាប្រហែលជាមានជំងឺអីធ្ងន់ធ្ងរណាហើយវិធីងាយងាយគឺដូចខ្ញុំនិយាយខាងលើអញ្ចឹងគឺយើងកុំទៅយកភួយឬក៏យកសម្លៀកបំពាក់ទៅគ្របដណ្ដប់ឃើញកូនកាលណាដែលកម្ដៅខ្លាំងខ្លាំងហ្នឹងធ្វើឲ្យកូនរងាញាក់ញ័រអញ្ចឹងយើងខំទៅគ្របទៅដណ្ដប់អញ្ចឹងធ្វើឲ្យគ្នាហ្នឹងកម្ដៅកាន់តែកើនឡើងដូច្នេះវិធីហ្នឹងគឺដូចខ្ញុំនិយាយអញ្ចឹងគឺថាយើងត្រូវបោះខោអាវចេញហើយយកកន្សែងជ្រលក់ទឹកក្តៅអ៊ុនៗទៅជូតជូតហ្នឹងគឺជូតទៅតាមទលៀនសងខាងតាមភ្លៀកតាមកកជាមួយនឹងនៅលើថ្ងាសហ្នឹងវាជូតមកផ្លែទៅគឺថាសេចក្តីសង្ហាភាពចុះមកកូនក្មេងហ្នឹងនឹងមានកាតមកធម្មតាវិញហើយបានយើងចាប់ដើមបតកថ្នាំចុះកម្ដៅអីតាមទៅណាបាទអរគុណថាជំងឺសន្លាក់និងខ្វះជាតិដែកតើឲ្យរោគឲ្យសញ្ញាបែបណាបានយើងអាចនឹងដឹងថាកើតជំងឺនឹងអរគុណបាទបើនិយាយថាជំងឺសន្លាក់ហើយជាមួយជំងឺខ្វះជាតិដែកជាជំងឺមួយផ្សេងពីគ្នាសន្លាក់គឺដោយសារលើសជាតិអាស៊ីតនៅក្នុងខ្លួនយើងប៉ុន្តែបើថានិយាយរឿងថាខ្វះជាតិដែកនឹងជាអាការៈដែលក្នុងសរីរាង្គកាយយើងខ្វះជាតិដែកប៉ុន្តែការខ្វះជាតិដែកហ្នឹងដែលរោគសញ្ញាងាយងាយដែលយើងនេះរោគសញ្ញាដែលងាយងាយដែលយើងអាចមើលឃើញនឹងផ្នែកផ្ទាល់បានគឺយើងអាចឃើញនៅលើរាងកាយយើងគឺស្បែកជាពិសេសគឺស្បែកនៅលើស្បែករបស់យើងហ្នឹងណាមានរបៀបសម្បល់ហ្នឹងគឺថាมันបានជាភ្លឺដូចគេធម្មតាទេវារាងស្អាតស្អំស្អំគេហៅថារាងពណ៌ស្គមស្គមអញ្ចឹងណាមិនក៏យ៉ាយ៉ាយ៉ាតែយ៉ាហ្នឹងហើយអាការៈនេះគឺអញ្ចឹងគឺថាស្បែករបស់យើងហ្នឹងគឺថាមានរបៀបដូចថាវាមិនភ្លឺដូចគេដូចឯងណាដូចខុសពីប្រកដីហ្នឹងខ្វះជាតិដែកបាទហ្នឹងជាអាការៈមួយដែលខ្វះជាតិដែកហើយដល់ពេលហ្នឹងគឺវាអាចធ្ងន់ធ្ងរវាក៏ដល់ដំណាក់កាលមួយរៀងធ្ងន់ដែរហើយណាដល់ស្បែកយើងរៀងនេះហ្នឹងគឺថាពោលចូលដល់ដំណាក់កាលក៏រៀង
ថាធ្ងន់ក៏វាមិនជាធ្ងន់ពេកទេដល់ថ្នាក់ដែលយើងមើលឃើញថាស្បែកយើងនឹងដូរពណ៌អញ្ចឹងហើយហ្នឹងបានន័យថាក៏វាចូលវាហៅភ្លើងលឿងណាយ៉ាយ៉ាអញ្ចឹងហើយបានយើងចិត្តថាដុកទ័រនៅនេះគេច្រើនថាក្រៅរំលឹកថារាល់6ខែម្ដងយើងគួរតែទៅឆែកមើលពិនិត្យមើលឈាមយើងតើជាតិដែករបស់យើងមានប្រមាណឬក៏ជាតិស្ករយើងមានប្រមាណអីវាប្រកដីឬក៏អត់ហើយបើសិនជាកាន់ឲ្យយើងពង្រើយើងមិនសូវទៅមើលអញ្ចឹងណាហើយជួនកាលយើងទៅប៉ុន្តែយើងអត់បានចាប់អារម្មណ៍ទៀមទីឲ្យដុកទ័រពិនិត្យថាពីទាំងអស់អញ្ចឹងគេក៏អត់បានមើលដល់កន្លែងជាតិដែកឲ្យយើងណាគូជាការចន្លោះប្រហែលដែរដូច្នេះដើម្បីតាមដានដល់ហ្នឹងយើងគួរដល់6ខែយើងទៅពិនិត្យឈាមម្ដងហើយសំណុំពរទៅប្រាប់ដុកទ័រថាឥឡូវខ្ញុំចង់មើលមើលតើជាតិដែកក្នុងខ្លួនខ្ញុំហ្នឹងវានៅកម្រិតប៉ុណ្ណាខ្វះឬក៏លើសឬជាងណាហើយបើសិនជាខ្វះយើងអាចទៅទិញឲ្យវិជ្ជាមន្តហ្នឹងគឺនឹងចេញឆ្នាំឬក៏យើងទៅឱសថការីហ្នឹងក៏ជាតិដែកយើងមិនអាចមិនបាច់ទៅប្រើវិជ្ជាមន្តទេយើងក៏ទៅទិញផ្ទាល់នៅជាមួយ pharmacy ក៏បានដែរទិញជាតិដែកដូចជាខ្ញុំអញ្ចឹងរាល់ថ្ងៃនេះខ្ញុំក៏ជាតិដែកអីខ្ញុំក៏ប្រើរាល់ថ្ងៃចំពោះខ្ញុំផ្ទាល់ណាបាទហើយដែរទោះរាល់ថ្ងៃហ្នឹងទោះបីជាតិដែករបស់ខ្ញុំហ្នឹងមានកម្រិតធម្មតាមែនប៉ុន្តែខ្ញុំនៅតែប្រើជាប្រចាំអត់មានទេដើម្បីទោះបីចំណីអាហារដែលយើងហូបហ្នឹងក៏មិនតាន់ប្រកាសថាគ្រប់គ្រាន់នៅជាតិដែកដែរដូច្នេះអង្គការថាអាហារបំពន់បន្ថែមអញ្ចឹងណាបាទអូខេហើយចំពោះជាតិដែកហើយចំពោះសន្លាក់ជារឿងមួយផ្សេងទៀតសន្លាក់នេះគឺបណ្ដាលមកពីមូលហេតុសន្លាក់នោះគឺវាច្រើនណាស់ប៉ុន្តែគឺបើនិយាយនិយាយចំជុំជុំទៅគឺថាដោយសារវាលើសនៅជាតិអាស៊ីតនៅតាមសន្លាក់របស់យើងហ្នឹងណាជាតិបាទកាលណាលើសជាតិអាស៊ីតខ្លាំងគឺធ្វើឲ្យសន្លាក់របស់យើងហ្នឹងក៏វាឈឺដែរហើយជាតិអាស៊ីតហ្នឹងមកឲ្យឃើញរូបទេបងហើយដែលជាតិអាស៊ីតដែលនៅក្នុងខ្លួនយើងដែលយើងធ្វើឲ្យយើងឈឺសន្លាក់ឈឺអីហ្នឹងភាគច្រើនគឺច្រើនតែនៅពេលដែលយើងញ៉ាំចំណីអាហារដូចថាគ្រឿងក្នុងគ្រឿងក្នុងរបស់សត្វណាគ្រប់ប្រភេទគ្រឿងក្នុងទាំងអស់គឺថាវាសម្បូរទៅដោយប្រភេទគេហៅថាអាស៊ីតម្យ៉ាងគេហៅអាស៊ីតយូរិកហ្នឹងគឺធ្វើឲ្យសន្លាក់របស់យើងហ្នឹងវារលាកវាលើសជាតិអាស៊ីតនៅតាមសន្លាក់ហ្នឹងធ្វើឲ្យយើងឈឺដូច្នេះបើសិនជាបងប្អូនណាដែលចូលចិត្តញ៉ាំគេហៅថាគ្រឿងក្នុងណាគ្រឿងក្នុងរបស់សត្វហ្នឹងច្រើនឬក៏ប្រភេទប៊ីយ៉ាហ្នឹងក៏អាចធ្វើឲ្យយើងនេះដែរលើសជាតិអាស៊ីតដែរដូច្នេះយើងកាត់បន្ថយហ្នឹងទៅនឹងជារូបសញ្ញាជាតិអាស៊ីតដែលកើនឡើងទៅធ្វើយើងឈឺសន្លាក់បាទអរគុណមូលហេតុអ្វីដែលបណ្ដាលឲ្យក្មេងកើតមកមានបញ្ហា ADHD និង Autism អូខេសូមអញ្ជើញបងលឹមស៊ូបកស្រាយសូមអញ្ជើញបាទចំពោះ ADHD បងអត់រោគនឹងគឺក្មេងខ្លះកើតមកអញ្ចឹងតែម្ដងប្រហែលជាអាចពុះប្រហែលជាសង្ស័យតែប្រហែលជាពួកក្មេងយើងនឹងញ៉ាំជាតិផ្អែមច្រើនអីច្រើនសប្ដាហ៍នេះមិនដឹងច្បាស់ណាស់ឡើយតែជាប្អូននេះតែអាចស្រាវជ្រាវនឹងច
ខ្ញុំមិនសពថ្ងៃមិនតន់ជាច្បាស់ណាស់ណាម្លោះខ្មៃយកនឹងកណ្ណតវីលើពឹសពេកហូហែកពេកតែទ្រាំមិនបានណាបងគឺគេត្រូវឲ្យឆ្នាំមួយយ៉ាងឆ្នាំមួយយ៉ាងក្នុងពពួកឆ្នាំញៀនដែរណាឲ្យខ្លួននឹងដូចថាកុំឲ្យសូវពឹសពេកដូចថាធ្វើឲ្យឪពុកម្ដាយពិបាកពេកណាអានឹង ADHD ណាអូទីសឹមនឹងគឺថាជាពូជតែម្ដងចឹងមិនថាចង់ជម្រាបហើយអូទីសឹមនេះជួនអីបើយើងប្រសិនជាយើងមានផ្ទៃពោះអាយុយើងច្រើនពេកពេលមានអាយុយើងច្រើនពេកដូចខ្ញុំជម្រាបមុនហ្នឹងណាបងអាយុយើងគឺថាដល់ពេលអាយុយើងឡើងទៅ35ឡើងលើ40ជួននេះកើតមកអាចមានអូទីសឹមដែរណាជួននេះអាចពូជដែរណាបងបាទហ្នឹងដែលជាបញ្ហាមួយដែលយើងគួរប្រយ័ត្នណាបងបាទអរគុណបាទអូខេអឺឥឡូវនេះយើងបន្តទៀតឬក៏យ៉ាងម៉េចខ្ញុំមុនបន្តទៀតខ្ញុំនិយាយឲ្យត្រុសត្រុសមកផ្លែទៅពេលដែលកុមារ6ខែឡើងលើចូលយើងធ្វើម៉េចណាស្រុកនេះហ្មងបាទខ្ញុំឲ្យបងប្អូនដឹងបន្តិចចាស់មុនយើងបញ្ចប់គឺថា6ខែឡើងលើគឺថាយើងត្រូវស្រុកនេះពីដើមយើងថាអូតោះមួយឆ្នាំឡើងលើមិនឲ្យញ៉ាំដូចតែរបស់រឹងដូចតែបាយបបសាច់អីនោះណាបើឥឡូវគឺថាការសិក្សាថ្មីថ្មីឥឡូវនេះ6ខែយើងចាប់ផ្ដើមឲ្យ solid food ដែរដូចថាយើងឲ្យពេលថាផ្លែចេកផ្លែអីយើងទៅគឺក៏ផ្លែពំចំហុយអីឲ្យផុយផុយឲ្យលលួយលលួយឲ្យញ៉ាំណាវាល្អដែរជាពិសេសខ្លះគេឲ្យអាយុ4ខែគេចាប់ឲ្យបាទបាទអានេះក៏អញ្ចឹងដែរបាទហើយជាពិសេសគឺថាបើប្រសិនជា6ខែឡើងលើយកឲ្យញ៉ាំទៅដល់គោទៅក៏បានប្រហែលម្ដាយត្រូវការទៅធ្វើការវិញអីណាព្រោះការដែលក្មេងកាលណាជិះចាប់ចង់ញ៉ាំម្ហូបអាហារវិញគឺស្រុកយើងគ្មានតែគិតដូចស្រុកនេះតែឲ្យចង់ញ៉ាំអីឲ្យញ៉ាំនឹងមកម្ល៉េះទៅការសិក្សាក្រោយមកហាក់ដូចជាគេណាយើងឲ្យម្ហូបអាហារញ៉ាំដូចយើងពីអាយុ6ខែឬ4ខែឡើងលើអីណាគឺក្មេងនឹងភាគច្រើនវាមិនសូវមានអារោគអស្មាឬក៏រោគអាឡឺជីរោគអីអីណាដូចជាមានតិចបាទអានេះដូចជានេះដែរម្ល៉េះគឺថាជាការល្អដែរអាយុ12ខែឡើងទៅ6ខែឡើងទៅ20ខែសម្រាប់មានរស់គួរឲ្យញ៉ាំទៀតហើយជាពិសេសម្យ៉ាងគឺយើងអាចនិយាយថាឲ្យវាញ៉ាំទៅរស់គួរនោះក៏ម្យ៉ាងដែរព្រោះវាមានជាតិអីច្រើនច្រើនណាហើយយើងចេះឲ្យចាប់ផ្ដើមឲ្យញ៉ាំនេះញ៉ាំនោះក៏ពេចកបកឲ្យច្រើនមុខទៅធ្វើឲ្យក្មេងនឹងវាមិនសូវមានបញ្ហាអាឡឺជីតែចេះចេញរោគលំមាស់ញ៉ាំប្រមាត់កំបានញ៉ាំសណ្ដែកដីកំបានញ៉ាំនេះកំបានណានេះគេច្រើនស្រុកនេះគេចាប់ផ្ដើមបាទឲ្យម្ហូបអាហារហ្នឹងបាទហើយគឺដូចជាបាទតែប៉ុណ្្នឹងតែគ្លីតែសរុបទៅបងប្អូនទៅតាមស៊ីស៊ីពយល់ចង់ឲ្យញ៉ាំនេះញ៉ាំនោះគេទិញរបស់ស្រាប់ស្រាប់ក៏មានដូចយូហ្គឺតដូចមានអីក៏មានដែរណាបាទហ្នឹងអរគុណឥឡូវនេះខ្ញុំសូមឲ្យលីលោកលីពេញតែគាត់បង្ហូបបកស្រាយចាប់ពីក្តាមកូនចូលរៀនហើយសូមឲ្យសង្ខេបដល់ទីឲ្យត្រូវការណែនាំកូនយ៉ាងម៉េចយ៉ាងម៉េចតែមុនចូលខ្ញុំសូមអានខមមិនមួយជេនគីមអាយដុលលីពេញតាមិនលីពេញតាលីពេញតាលីពេញតាសេអ៊ីបានត្រូវអូខេអរគុណច្រើនសូមបងប្អូនបកស្រាយអំពីពេលដែលកូនចូលរៀនតើយើងត្រូវធ្វើយ៉ាងម៉េចខ្លះហើយនឹងការអប់រំកូនយ៉ាងម៉េចខ្លះហើយសូមសង្ខេបហើយព្រមទាំងបងបាទសូមអរគុណបាទសូមជម្រាបសួរជាថ្មីម្ដងទៀតធៀបពិតទៅបទពិសោធន៍ទាំងនេះគួរតែលោកអសិទ្ធការីជាមួយបង SK ដែលមានវ័យខ្ញុំខ្ញុំមានបទពិសោធន៍ច្រើនជាងខ្ញុំប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះគ្រាន់តែជាចៃរំលែកនៅអ្វីដែលខ្ញុំ
្ញុំមានទេខ្ញុំធ្វើទេខ្ញុំធ្លាប់ធ្វើបានស្អីខ្លះហើយជាមួយការដែលថែកូនឬក៏ព្រៀងបដៅកូនរៀបមិនមិនហ្នឹងខ្ញុំគ្រាន់តែសង្ខេបទេប៉ុន្តែបើនិយាយឲ្យវាចំទៅពាក្យថាការបង្កើតកូនជារឿងមួយពិបាកមួយហើយប៉ុន្តែការដែលព្រៀងបដៅកូនថែរសាកូនគឺជារឿងមួយដែលពិបាកគុណនឹងទីគុណនឹង3ដងមិនមែនជារឿងធម្មតាហើយយើងម្នាក់ៗយើងជួនកាលទៅយើងគិតថាប្រើពាក្យហ្នឹងដូចជាងាយងាយពេកហ្នឹងតាមពិតទៅគឺថាមិនងាយគឺការព្រៀងបដៅកូនហ្នឹងគឺថាជារឿងមួយពិបាកមែនតើពិបាកណាស់ហើយយើងមិនអាចនិយាយថាគ្រួសារមួយណាបដៅកូនរបៀបនេះខុសឬក៏ត្រូវយើងមិនអាចនិយាយទេគ្មានយើងមិនអាចនិយាយទេព្រោះគ្រួសារនីមួយនីមួយតែតែមានរូបភាពផ្សេងផ្សេងពីគ្នាមានយ៉ាងថាទីពីងទាំងនោះនឹងភ្លឺចឹងណាបាទហើយយើងមិនអាចថាគួរតែកូនគួរតែនេះប៉ុន្តែអ្វីដែលយើងនិយាយនៅពេលនេះគ្រាន់តែជាគួរគួរហើយខ្ញុំគួរមិនមែនជាអ្នកដែលមានបទពិសោធន៍ដូចដែរគ្រាន់តែអ្វីដែលខ្ញុំធ្លាប់ខ្ញុំចង់ខ្ញុំធ្វើទៅចំពោះគ្រួសារខ្ញុំកូនខ្ញុំហ្នឹងខ្ញុំគ្រាន់តែយកមកចែករំលែកហើយបើសិនជាបងប្អូនយល់ឃើញថាការធ្វើអញ្ចឹងគឺវាត្រឹមត្រូវឬយកបានគឺមានយកទៅប្រាទៅហើយបើសិនជាឃើញថាគ្រួសារខ្ញុំមិនអាចធ្វើអញ្ចឹងបានទេវាចេះតែដូចខ្ញុំនិយាយអញ្ចឹងយើងមិនអាចយកបញ្ហាគ្រួសារម្នាក់ឬក៏គម្រោងរបស់គ្រួសារមួយទៅ apply ទៅគ្រួសារមួយទៀតបានទេពួកគ្រួសារនីមួយៗមានចាស់ថាការងារឬក៏មានបន្ទុករៀងៗខ្លួនការសាច់រឿងនៅក្នុងគ្រួសាររៀងៗខ្លួនបាទដូច្នេះចំពោះខ្ញុំគម្រោងរបស់ខ្ញុំដែលខ្ញុំមុននឹងខ្ញុំចាប់ផ្ដើមមានកូនមានអីហ្នឹងគឺថាខ្ញុំជាមួយនឹងប្រពន្ធខ្ញុំគឺបានសម្រេចចិត្តពិភាក្សាគ្នាយើងដាក់សញ្ញាសួរថាតើឥឡូវយើងនឹងយើងចង់បានកូនពេលបានកូនហើយតើយើងត្រូវពង្រៀនកូនរបៀបម៉េចដូច្នេះទីមទីត្រូវឪពុកជាមួយម្ដាយហ្នឹងរៀបគម្រោងសម្បីតែយើងសង់ផ្ទះបើសិនយើងអត់មានគម្រោងត្រឹមត្រូវផ្ទះនឹងក៏យើងសង់ទៅក៏មិនអាចរឹងមាំបានដែរយ៉ាងណាមិញយើងចិញ្ចឹមកូនថែបីបាច់កូនចង់ឲ្យមានកូនទៅជាកូនមួយល្អហ្នឹងបើសិនយើងអត់មានគម្រោងទេព្រោះយើងកូនរបស់យើងហ្នឹងគឺថាទៅតាមលីវថាដល់ណាគិតដល់ហ្នឹងគឺថាមិនអាចខ្ញុំជឿថាមិនអាចជោគជ័យបានទេមិនអាចនេះទេហើយជាពិសេសកូនយើងត្រូវចាប់ផ្ដើមបង្រៀនតាំងពីកូននៅតូចបើសិនជាយើងបង្រៀនរហូតដល់កូនធំហើយបានយើងចាប់ផ្ដើមបង្រៀនគឺថាយឺតពេលហើយអញ្ចឹងបើគេថាពុតឈើតំនៅខ្ចីអញ្ចឹងណាមិនបដៅក្មេងតំនៅឲ្យកូនតំនៅក្មេងសិក្សាផ្នែកខ្មែរយើងគេចង់ផ្លេចដល់ទៅណានិយាយក្នុងនេះអញ្ចឹងទៅណាដូច្នេះខ្ញុំត្រូវដាក់ទីដៅពុកម្ដាយគឺជាបង្គោលមួយនៅក្នុងគ្រួសារហើយក៏ជាអញ្ញាតដាមួយដ៏រឹងមាំនៅក្នុងគ្រួសារដូច្នេះខ្ញុំត្រូវបង្កើតនៅច្បាប់មួយក្នុងគ្រួសារធម្មតាគ្រួសារតែងតែមានច្បាប់ប្រទេសក៏តែងតែមានច្បាប់ដែរច្បាប់គ្រួសារនិងច្បាប់ប្រទេសហើយអ្នកដែលគ្រប់ច្បាប់នោះគឺឪពុកម្ដាយឪពុកម្ដាយនោះគឺជាអ្នកបច្ចៈឆ្លុះសម្រាប់កូនទាំងពីរទាំងបីដែលកូនរបស់យើងបើសិនជាឪពុកម្ដាយមិនគ្រប់ច្បាប់គ្រួសារតើឲ្យកូនយើងគ្រប់យ៉ាងម៉េចដូច្នេះយើងជាឪពុកម្ដាយគឺជាចាក់ឆ្លោះសម្រាប់កូនរបស់យើង
ដូច្នេះអ្វីដែលខ្ញុំធ្វើហ្នឹងគឺថាទី1ពេលដែលកូនកើតមកវានៅតូចមិនតាំងនេះចាប់ដើមពីកូនយើងនិយាយពីកូនពីអាយុ2ឆ្នាំទៅ3ឆ្នាំកូនដែលពេលណាដែលយើងនិយាយទៅកូនវាចេះយល់ចេះស្ដាប់ចេះដឹងថាយើងចង់និយាយពីស្អីយើងខឹងឬក៏មិនហ្នឹងចាំថាកូនដែលយល់ពីអ្វីដែលយើងនិយាយស្ដាប់វាបានហើយពន្យល់វាអាចយល់ហើយហ្នឹងយើងចាប់ផ្ដើមនៅពេលហ្នឹងយើងចាប់ផ្ដើមបង្កើតនៅទម្លាប់ទី1គឺទម្លាប់ទម្លាប់ហ្នឹងវាថាទម្លាប់យើងដូចយើងវាខ្ញុំធ្លាប់អាននៅអត្តបទមួយគេថាទម្លាប់អាចផ្លាស់ប្ដូរនៅចរិតរបស់មនុស្សធម្មតាកូនមួយមួយកើតមកចរិតធម្មជាតិតែតែមានហ្នឹងប៉ុន្តែបើសិនជាយើងមិនបង្កើតនៅទម្លាប់ចរិតហ្នឹងគឺទៅតាមធម្មជាតិរបស់ក្មេងហ្នឹងគឺឃើញស្អីធ្វើតាមតែអ្វីនេះគឺថាទៅតាមយថាកម្មហ្នឹងដូច្នេះយើងត្រូវបង្កើតនៅការទម្លាប់ទម្លាប់ហ្នឹងគឺទម្លាប់ស្អីទី1គឺថាបង្រៀនកូនហ្នឹងឲ្យចេះលំអាកាថារបៀបរៀបរយតាំងពីតូចអត់ហើយតើកូនពេញដែលលេងអីហ្នឹងកម្មដែលលេងហើយហ្នឹងយើងប្រាប់ថាលេងហើយខ្លួនឯងត្រូវដាក់នៅក្នុងនេះណាបើចាំឲ្យយើងនិយាយចេះស្ដាប់គ្នាអញ្ចឹងប្រមូលទៅបើចឹងអត់អញ្ចឹងយើងធ្វើជាយើងខឹងឬក៏យើងអត់សំៃចិត្តជាមួយយើងអត់និយាយរោអីចឹងទៅដល់ទៅក្រោយថ្ងៃហ្នឹងធ្លាប់ហ្នឹងចាំលេងហើយចូលទៅដាក់នៅកន្លែងត្រឹមត្រូវណាដូចជាទម្លាប់នេះយើងគឺចាប់ផ្ដើមយើងបង្កើតនៅរបៀបរៀបរយនេះតាំងពីកូនក្មេងតិចចាប់ដើមនៅតូចហើយចាំថាធំហើយបាននេះគឺធ្លាប់ហើយយើងទម្លាប់ក៏យើងរឿងប្របាក់បន្តិចដែរដូច្នេះអានេះចំពោះខ្ញុំណាខ្ញុំទម្លាប់កូនតាំងពីកូនអាយុ2ឆ្នាំ3ឆ្នាំវាងមកគេនេះហើយរហូតមកដល់ពេលដល់កូនអាយុប្រហែលជា4ឆ្នាំចាប់ដើមចូលសាលាមតីចូលអីហ្នឹងយើងចាប់ផ្ដើមគេហៅថាយើងបង្កើតនៅគេហៅថាមនោគមវិជ្ជាបើនិយាយចិត្តសាស្ត្រយើងត្រូវបង្រៀនឲ្យកូនហ្នឹងចាប់ផ្ដើមយល់ពីអ្វីដែលយើងចង់បានហើយយល់ពីអ្វីដែលយើងមិនចង់បានយើងនៅនិយាយឲ្យកូនហ្នឹងដឹងណាដែលកូនអាសាវ័យគ្នាវ័យអីចឹងយើងសម្លក់កុំឲ្យកូនវ័យគ្នាដូច្នេះយើងប្រហាមកូនថាបាច់ថាបងប្អូនមិនអាចវាយគ្នាបានទេកុំឆ្លោះចែកគ្នាកុំវាយគ្នាណាចាំមកវាយគ្នាយើងចេះទេដូច្នេះយើងត្រូវតែអានេះហ្នឹងយើងប្រកាសសម្លាប់ហ្នឹងប្រកាសសម្លាប់វាជារឿងមួយសំខាន់បំផុតហើយបន្ទាប់ពីសម្លាប់ហ្នឹងហើយគឺរបៀបថាអនាម័យការធ្វើឲ្យវាស្អាតបានអញ្ចឹងយើងត្រូវសម្លាប់ខាងទីស្មេកវារំលឹកសំខាន់បំផុតគឺតែគ្រឹះសម្បងគឺទម្លាប់ហ្នឹងគេជាវាអាចផ្លាស់ប្ដូរនៅចរិតរបស់កូនក្មេងបើស្អីយើងមិនកើតនៅទម្លាប់ហ្នឹងគេថាទៅតាមវាមើលទៅតាមយើងវាធ្វើទៅតាមយើងហើយបើស្អីយើងទម្លាប់យើងមិនល្អហ្នឹងវាទៅតាមហ្នឹងចឹងគេថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ហ្នឹងចឹងហ្នឹងហើយទី2ទៀតដល់ពេលកូនដែលចាប់ដើមចេះអក្សរចាប់ដើមរៀបចូលរៀនហ្នឹងខ្ញុំចាប់ដើមពង្រៀនទី1គឺថាឲ្យកូនហ្នឹងចេះសរសេរអាពាក្យ respect មិនបានកូនខ្ញុំមកពីណាឥឡូវខ្ញុំលោកខ្ញុំមកនិយាយទៅហើយតាមនៅគុំជាគឺថាត្រូវឲ្យកូនហ្នឹងចេះសរសេរ respect ពួកហើយកាលណាចេះសរសេរអាពាក្យ respect ហ្នឹងក្មេងវាចេះសរសេរពីមិនប៉ុន្តែវាអត់យល់ន័យថា respect ហ្នឹងពាក្យថាគោរពហ្នឹងមានន័យថាម៉េចទេប៉ុន្តែអូខេយើងកាលណាឲ្យចាំថា
នឹងដែលគេថាឫចេះអត់មែនគាត់ដល់ពេលកូនរៀងធំបន្តិចយើងចាប់ដើមសួរគេថាមានចាំទេកាលពីចាប់ដើមមកប៉ាឲ្យទៅរៀនអត់ពាក្យ respect នឹងមានន័យចេះចេះយើងចេះគោរពចេះចេះយ៉ាងទៅស្ដាប់ពុកម្ដាយយ៉ាងណាហ្នឹងហើយអានឹងឲ្យដល់ពេលដែលបន្តមកទៀតម្ដាយជាមួយឪពុកហ្នឹងធម្មតាការដែលចិញ្ចឹមកូនយើងច្រើនតែដណ្ដើមនៅគេហៅថា credit ពីគ្នាម្ដាយជាមួយកូនឪពុកហ្នឹងតែងតែទាញចង់ឲ្យកូនហ្នឹងស្រឡាញ់ខ្លួនហ្នឹងច្រើនជាងគ្នារឿងម្ដាយជាមួយឪពុកនេះគឺជាចំណុចខ្សោយមួយដែលធ្វើឲ្យកូនហ្នឹងខូចពេលដែលម្ដាយស្ដីព្រោះឲ្យកូនអញ្ចឹងឪពុកចាប់ផ្ដើមមកខាត់អីអញ្ចឹងដើម្បីលួងចិត្តឲ្យកូនហ្នឹងវានេះអញ្ចឹងណាអានឹងជាការបំពល់កូនតាំងពីតូចដូច្នេះពុកម្ដាយយើងត្រូវតែនិយាយគ្នាឲ្យវាច្បាស់កន្លែងហ្នឹងគឺថានៅពេលដែលយើងស្ដីផ្ទុះឲ្យកូនគឺថាម្ដាយជាមួយឪពុកនឹងត្រូវតែ support គ្នាទៅវិញទៅមកត្រូវតែជួយគ្នាទៅវិញទៅមកបើសិនជាម្ដាយស្ដីឲ្យកូនឪពុកនឹងក៏ត្រូវជួយថែមគ្រឿងពីលើទៀតឃើញទេធ្វើអញ្ចឹងយ៉ាងយ៉ាងម្ដាយមិនខឹងយ៉ាងយ៉ាងដូច្នេះយើងត្រូវនឹងឈោកខាងម្ដាយយើងជាអ្នកជាមួយគ្នានឹងគឺថាត្រូវតែជាមួយគ្នាគឺថា corporate ជាមួយគ្នាដើម្បីពីបើសិនជាមិនចឹងទេកូនជាអាងអាងកណ្ណាអាងវាខូចហើយហើយទី2ទៀតម្ដាយដែលមានឱកាសនៅជាមួយកូនច្រើនបើសិនជាកូនម្ដាយនឹងគឺជាភ្នាក់ងារមួយមកព័ត៌មានមកឲ្យឪពុកបើសិនជាឃើញថាកូននឹងចង់ធ្វើអញ្ចឹងទេចង់មកទៅតាមផ្លូវខូចអីចឹងណាម្ដាយនឹងមកសឹកប្រាប់ឪពុកតាមកូនយើងចេះចេះដូចតែយើងនេះជំការទៅពេលឯងចាំប៉ុន្តែកុំឲ្យកូនដឹងថាម្ដាយនឹងជាអ្នកមកទូពិតបើកាលណាម្ដាយជាអ្នកទូពិតព្រោះឲ្យកូននឹងព្រោះអត់សប្បាយចិត្តជាមួយម្ដាយហើយស្អប់ម្ដាយអីចឹងណាហើយហ្នឹងហើយអាហ្នឹងគឺគោលការណ៍ខ្ញុំគឺអញ្ចឹងហើយចំពោះថាយើងជាឪពុកម្ដាយត្រូវដឹងពីចិត្តរបស់កូនក្មេងតាំងពីអាយុរបស់ក្មេងនឹងវាចង់បានអីចិត្តសាស្ត្រវាត្រូវយល់ពីចិត្តសាស្ត្រនឹងទៀតចិត្តសាស្ត្រហើយជួនកាលទៅកូនយើងវាធ្វើខុសឬក៏ត្រូវខណៈត្រូវយើងប្រសាខណៈយើងប្រើអាពាក្យប្រសានឹងទៅធ្វើឲ្យកូននឹងចូលចិត្តនៅអ្វីដែលធ្វើត្រូវគឺយើងប្រសាអ្វីដែលធ្វើខុសយើងសម្ដែងទៅយើងមិនសប្បាយចិត្តហើយដល់អញ្ចឹងទៅកូននឹងខណៈវាធ្វើត្រូវយើងជាសប្បាយចិត្តយើងអរិយដូចថាលើកទឹកចិត្តលើកទឹកចិត្តដើម្បីឲ្យកូននឹងសប្បាយធ្វើនៅអ្វីដែលវាចង់បានបាទអានេះចំពោះខ្ញុំគឺអញ្ចឹងហើយជំការទៀតពេលដែលកូនធំកូនធំបានប្រហែលជា9ឆ្នាំ10ឆ្នាំអីចឹងយើងអាសាយករឿងបញ្ហាដែលក្នុងសង្គមដើម្បីយកមកអប់រំដូចជាមានបញ្ហាឧទាហរណ៍ថាអូមានក្មេងមួយដែលបាត់ខ្លួននៅនេះនេះមូលហេតុដោយមិនស្លាប់ឪពុកម្ដាយអីចឹងណាឬក៏មូលហេតុអីផ្សេងហ្នឹងយើងយកព័ត៌មាននេះយកមកយើងហៅកូនមកស្ដាប់នៅមូលហេតុហ្នឹងឃើញចេះចេះចេះយើងប្រាប់ទៅដើម្បីឲ្យកូននឹងស្ដាប់ដឹងថាអូមូលហេតុហ្នឹងចឹងមានចឹងមែនវិញយករឿងដែលកើតនៅក្នុងជុំវិញខ្លួនយើងហ្នឹងយើងមកនិយាយឲ្យកូនស្ដាប់នៅមូលហេតុហ្នឹងចាំដល់ស្ដាប់ដឹងតើធ្វើឲ្យកូនហ្នឹងអូចេះចេះអាចជៀសវាងខ្លួនឯងបានយកគេយកមកធ្វើជាមេរៀនឲ្យកូនយើងចឹងណាហើយជាប្រចាំគឺខ្ញុំតែងតែលើកទឹកចិត្តកូនលើកទឹកចិត្តកូនត្រង់ថា
យើងហៅចូលមកមកចិត្តថ្មីយើងជឿថាទៅយើងប្រសាយើងប្រសាកូនថាយើងប្រសាដើម្បីទឿនក្រៅរំលឹកកូនឲ្យកូនហ្នឹងដឹងថាខ្លួនឯងមានមោទនភាពខ្លួនឯងប្រសាកូនគេនោះជាធ្វើខុសទេខុសចុះប៉ុណ្ណាអរគុណកូនណាស់ដែលរងថ្ងៃនេះដែលមិនធ្វើខុសយើងទេណាធ្វើឲ្យពុកមានអារម្មណ៍ថាសប្បាយរីករាយអញ្ចឹងណាវាជួយលើកទឹកចិត្តលើកទឹកចិត្តអញ្ចឹងទៅកូននឹងនេះទៀតកូននឹងនិយាយថារីករាយនឹងស្ដាប់បង្គាប់របស់យើងណាហើយចំណុចសំខាន់បំផុតគឺថាពុកម្ដាយមិនត្រូវធ្វើឲ្យកូនខ្លាចយើងទេប៉ុន្តែត្រូវធ្វើឲ្យកូនគោរពយើងចំពោះខ្ញុំណាគោលការណ៍ដែលខ្ញុំចិញ្ចឹមកូនគឺខ្ញុំមិនឲ្យកូនខ្លាចខ្ញុំឲ្យកូនស្រឡាញ់ខ្ញុំហើយឲ្យវាថា friendly ជាមួយខ្ញុំដូច្នេះរាល់ការងារអីទាំងអស់កូនត្រូវតែប្រាប់ហើយហើយប្រាប់ពីថារឿងហ្នឹងមិនល្អទេប៉ុន្តែយើងត្រូវបង្វែរយើងប្រាប់យើងនិយាយស្អាតណាយើងធ្វើអ៊ីចឹងទេមិនគួរអ៊ីចឹងទេណាដូច្នេះធ្វើឲ្យកូនហ្នឹងកាន់តែមានរឿងអីមកមកគឺហ៊ានប្រាប់យើងហើយបើស្អាតយើងគេប្រាប់រឿងអីមកយើងចាប់ដាប់ស្ដីបន្ទោសស្អីវិញយើងស្ដីបន្ទោសធ្វើឲ្យកូនហ្នឹងមានពលិតរវាងយើងនិងកូនណាដូច្នេះអពលមានទាំងប្រមាណអីជាពិសេសគឺថាពេលទៅសាលាទៅអីហ្នឹងយើងអត់ដឹងពីពលមានពីកូនប្រមាណនេះដោយសារកូនហ្នឹងជួនកាលទៅវាអត់ friendly ជាមួយយើងវាមើលឃើញយើងជួនកាលវាកូនខ្លាចជាមួយយើងដូច្នេះគឺដៅរបស់ខ្ញុំខ្ញុំអត់ឲ្យកូនខ្លាចខ្ញុំទេប៉ុន្តែឲ្យកូនគោរពខ្ញុំខ្ញុំមានច្បាប់មួយនៅក្នុងគ្រួសារហ្នឹងគឺថាពេលថ្ងៃពេលអីគឺញ៉ាំបាយញ៉ាំអីវាធម្មតាឡើងអីគឺតែឆ្កាច់ទៅប៉ុន្តែដាច់ខាត់នៅពេលយប់ពេលល្ងាចគឺថាត្រូវតែមានពេលវេលាមួយគេហៅថា family dinner អា family dinner ហ្នឹងគឺដាច់ខាត់ត្រូវតែមានរាល់ថ្ងៃមិនអាចឲ្យកូនដឹងថាអ្នកខ្លះមកញ៉ាំមុនញ៉ាំក្រោយទេណាត្រូវតែក្នុងប៉ុណ្ណានេះដោយគ្រួសារខ្ញុំវាសំណាងដែរដែលយើងមានពេលវេលានឹងជាអាយរៀបចំទាំងឡងទៅពីពួកគ្រួសារផ្សេងទៅម្បានទេវាទៅតាមគ្រួសារនីមួយៗពេលល្ងាចត្រូវតែហូបបាយជុំគ្នាជុំគ្នាមកហូបមហាអីត្រូវតែមានគ្រប់គ្រាន់ហើយបន្ទាប់ពីអីត្រូវមានផ្លែឈើផ្លែអីចឹងប៉ុន្តែកូនដាច់ខាត់ត្រូវតែអង្គុយតុជាមួយគ្នាហើយពេលអង្គុយតុជាមួយគ្នាហ្នឹងខ្ញុំសម្លាប់តាំងពីតូចពេលកូនទៅសាលាត្រឡប់មកវិញអីចឹងពេលអង្គុយនៅលើតុនេះជាឱកាសមួយដើម្បីយើងចែករំលែកជាមួយកូនមានសួរកូនហើយកូនមានរឿងអីយើងប្រាប់យើងនៅលើតុដែរអញ្ចឹងដែរណាហើយយើងចំណាយយើងធ្វើជាសួរមានអីកើតឡើងមានប្រកបខ្ញុំសម្លាប់ឲ្យកូនតាមដានព័ត៌មានមានស្អីកើតឡើងនៅក្នុងសាលាឬក៏មានស្អីនៅក្នុងសហគមន៍អីចឹងណាឲ្យកូនតាមដានរយៈពេលល្ងាចហ្នឹងយើងធ្វើយើងចង់ការយើងដឹងប៉ុន្តែយើងបង្កើតការងារមួយឲ្យកូនដើម្បីឲ្យកូនហ្នឹងkeep an eye on ស្អី what the happening នៅជុំវិញខ្លួនបងក្នុងសហគមន៍យ៉ាងណាដល់ពេលល្ងាចកូននឹងមករៀបការប្រាប់យើងអូដេលីថ្ងៃនេះចេះចេះចេះអឺអញ្ចឹងដូចនេះនៅពេលហ្នឹងដែរយើងចែកចម្លែកជាមួយកូនណាហើយជាពេលហ្នឹងជាអាហ្នឹងគេហៅថាវិធីសាស្ត្ររបស់ខ្ញុំនេះព្រោះគ្រួសារបើសិនជាយើងអត់មានគេហៅថា family dinner ទេជាផ្សេងយើងនៅស្រុកនេះយើងមានពេលណាជួបកូនចៅបើស្អីយើងនៅក្នុងពេលល្ងាចនេះយើងអត់មានជួបជុំក្នុងមកពេលមហូបដែរយើងហូបឲ្យវាសំរុំជាមួយគ្នាជាមួយកូនចៅហ្នឹងដូច្នេះជីវិតហ្នឹងដូចជាចំពោះខ្ញុំខ្ញុំឃើញថាជីវិតអត់ណីបើគ្រួសារខ្លះដែលសាខ្ញុំដឹងជាងកាលទៅគឺពុកម្ដាយតែដាំស្លោតែមួយឆ្នាំដល់ទៅ
ណាមកឃ្លានយកចានទៅដួសទៅអីញ៉ាំខ្លួនឯងទៅមួយហើយហ្នឹងចែកផ្លូវរៀងខ្លួនណាប៉ុន្តែចំពោះខ្ញុំខ្ញុំពង្រៀនខ្លួនហើយជាមួយអ្វីដែលខ្ញុំចាំបានហ្នឹងគឺពេញចិត្តគឺថាដាច់ខាតពេលល្ងាចយើងធ្វើពេញមួយថ្ងៃយើងធ្វើការហត់ពេលល្ងាចត្រូវតែមានពេលវេលាមួយសម្រាប់ទៅអមរីដើម្បីមកហូបឆ្ងាញ់មិនឆ្ងាញ់តិចច្រើនអីក៏ដោយហើយដល់ទៅពេលសម្លងអញ្ចឹងទៅកូនខ្ញុំហ្នឹងខ្ញុំកាលដល់ពេលដល់ពេលឃ្លានអីអញ្ចឹងជាការយើងរៀងលេតពីការងារអីហ្នឹងអាហ្នឹងគេហៅថា respect យើងទៅខលមកប្រាប់ថាអូឥឡូវកូនទៅញ៉ាំបាយមុនទៅទេណាប៉ាមករៀងលេតនេះដល់ដើម្បីកុំឲ្យចាំអីហ្នឹងណាឲ្យគ្នាបានគ្នាញ៉ាំមុនអញ្ចឹងបាទអាហ្នឹងដែលជាគេហៅថាវិធីសាស្ត្រមួយគឺចំណងចំណុចចិត្តរបស់ខ្ញុំនេះខ្ញុំយល់ថាបើជាគ្រួសារមួយបើសិនជាអត់មានពេលវេលាអង្គុយជាមួយគ្នាញ៉ាំបាយជាមួយគ្នាហ្នឹងសួរថាយើងរស់មានន័យអីក្នុងម៉ានេះមកគាត់មួយថ្ងៃម៉ែទៅធ្វើការហត់ត្រឡប់មកវិញកូនតាមកូនឪតាមឪម៉ែតាមម៉ែបាយមួយចានម្នាក់ហីអញ្ចឹងទៅប៉ុន្តែអានេះចំពោះខ្ញុំខ្ញុំរៀបចំគ្រួសារតាមវិធីហ្នឹងដោយសារខ្ញុំវាមានឱកាសពេលវេលាការងាររបស់ខ្ញុំហ្នឹងវាអាចសុខជាមួយនឹងការអ្វីដែលខ្ញុំចង់បានប៉ុន្តែចំពោះគ្រួសារខ្លះគ្នាទៅធ្វើចំការឬក៏ទៅឆ្ងាយទៅអីអញ្ចឹងទៅហើយគឺការទៅធ្វើការអាប់ស្នូនសេបម៉ៃសេបឬក៏អីចឹងទៅវាមិននេះព្រោះជារឿងមួយប្រហែលដែរអញ្ចឹងបើខ្ញុំនិយាយខាងដើមអញ្ចឹងអ្វីដែលខ្ញុំធ្វើហ្នឹងគឺថាសម្រាប់ទៅគ្រួសារនីមួយនីមួយទេខ្ញុំមកអនុវត្តណាបាទអរគុណរឿងសម្ដាប់ធ្នាប់នេះមួយទៀតនៅតែសំខាន់ណាស់ឬសម្ដាប់ធ្នាប់ហ្នឹងកាលណាយើងសម្លាប់តាំងពីតូចមកធំណាដល់ទៅពេលកូនធំឡើងមកគឺថាកម្មដែលឃើញអ្វីដែលរញ៉េរញ៉ៃឬក៏អត់សម្រាប់ធ្នាប់កូនទទួលយកបាននេះចំពោះមុខផ្លែផ្កាឥឡូវហ្នឹងគឺថាខ្ញុំរីករាយនៅអ្វីដែលខ្ញុំធ្វើហ្នឹងគឺថាមានផលមែនយើងកម្មយើងសម្លាប់តាំងពីតូចណាកូនមានសម្រាប់ធ្នាប់សម្រាប់ធ្នាប់កម្មដែលទៅរៀនគឺអញ្ចឹងដែរគ្រូក៏ចូលចិត្តកូនខ្ញុំបាននិយាយទៀតថាក្នុងមកជីវិតរបស់ប៉ាប៉ាអត់ចង់ស្ដាប់ឬកូនប្រើពាក្យ expert ពីក្នុងមាត់របស់កូននេះអានេះចំពោះខ្ញុំទៀមទាត់ព្រោះខ្ញុំដាស់ខ្ញុំស្អប់ណាស់ខ្ញុំមិនចង់ឲ្យកូនប្រើពាក្យជេស្អីដែលនេះឬក៏និយាយគ្នាក្នុងគ្រួសារហាមផ្ដាច់មិនឲ្យប្រើគេហៅថាសម្លេងទី2ឬក៏គេហៅថាសម្លេងកំហុសណាខ្ញុំអត់ចង់បានខ្ញុំប្រាប់កូនតាំងពីតូចខ្ញុំថានៅផ្ទះនេះកន្លែងនេះអត់មានកន្លែងមួយសម្រាប់និយាយកំហុសមកមានរឿងអីមួយយើងត្រូវនិយាយគ្នាឲ្យតាមស្រួលអត់មានប្រាសម្លេងទី2ទី3ទេដាច់ខាតហើយអាពាក្យថាជេអីចេញអេសនៅស្រុកនេះគេប្រាពាក្យអេសវើណាមកពាក្យជេណាបាទហើយតាំងពីនោះមកខ្ញុំសូមទទួលស្គាល់ថាផ្លែផ្កាដែលអ្វីដែលខ្ញុំរៀបចំនេះគឺបានមែនបានកូនខ្ញុំនេះគឺខ្ញុំមិនដែលឮសូម្បីតែម្ដងអាពាក្យជាឬក៏ពាក្យស្អីដែលចេញពីមាត់ហ្នឹងគឺអត់បណ្ដាពេលគ្នាទៅសាលាទៅអីនៅខាងក្រៅទីផ្នែកយើងអាហ្នឹងយើងមិនដឹងណាបើចំពោះមុខគឺថាអត់មានអាហ្នឹងជាផ្លែផ្កាហើយឪពុកម្ដាយចំពោះមុខខ្ញុំប្រកាន់ចំហខ្លួនឯងថាយើងដល់ថ្ងៃនេះខ្ញុំសួរខ្លួនឯងថាតើយើងស្រឡាញ់កូនមួយណាជាងមួយណាគឺអត់មានក្នុងចិត្តរបស់ខ្ញុំគឺថាស្រឡាញ់ស្មើគ្នាហើយចំណុចខ្សោយរបស់ពុកម្ដាយចាំណាដែលយើងស្រឡាញ់កូនអត់ស្មើគ្នាកាន់ជើងម្ខាងធ្វើឲ្យកូននឹងវាស្អប់គ្នាកូននឹងគុំកូនគ្នាព្រោះសារនឹងគ្មានសុភមង្គលទេដូច្នេះ
យើងជាជាតតលាការគ្រួសារតលាការត្រូវតែឯករាជ្យបើសារបើសិនជាក្នុងគ្រួសារមិនយុត្តិធម៌ហើយគឺថាក្នុងគ្រួសារនឹងគ្មានសុភមង្គលកូនទោះបីកូនវាមិនហ៊ានស្ដីអីឲ្យយើងមែនប៉ុន្តែវាមិនពេញចិត្តនឹងអ្វីដែលយើងធ្វើវាស្អប់យើងវាគុំយើងប៉ុន្តែកូននៅតែជាកូនយ៉ាងប៉ុន្តែកូននឹងគុំសង្ឃឹមថាកូនគ្រប់យើងវាគ្រប់ថាសបោះដែរប៉ុន្តែចិត្តវាអត់គ្រប់ដែរហ្នឹងហើយសង្គមជាតិគឺអញ្ចឹងដែរប្រទេសមួយបើសិនជាប្រព័ន្ធតលាការឬក៏អាណាព្យាបាលបើសិនជាខ្វះនៅភាពយុត្តិធម៌ក៏ធ្វើឲ្យតម្លៃគុណតម្លៃរបស់អ្នកដឹកនាំធ្វើវាទៅតាមដែរមិនអញ្ចឹងដូច្នេះសង្គមគ្រួសារជាមួយសង្គមជាតិវាមិនខុសគ្នាទេក្នុងនាមយើងជាអ្នកដឹកនាំឬក៏ក្នុងនាមយើងជាប្រពន្ធម្ដាយសំខាន់ណាស់ជាកញ្ចក់ដែលឆ្លុះសម្រាប់ឲ្យកូនកូនយើងណាប៉ុន្តែចំពោះមុខដល់ដំណាក់កាលនេះខ្ញុំគណនតាមឃើញផ្លែផ្កាវាមិនទាន់ជាមានស្អីដែលថាมันល្អទេណាប៉ុន្តែយើងមិនដឹងថានឹងមានអ្វីកើតឡើងដែរខាងក្រោយទៀតជាពិសេសយើងមិនបានដឹងណាបាទចំពោះខ្ញុំបទពិសោធន៍របស់ខ្ញុំវាអញ្ចឹងការដែលចិញ្ចឹមកូនការដែលបង្រៀនកូនដែលខ្ញុំគិតចុះគិតឡើងទៅប្រៀបដូចជាយើងគូគំនូរអញ្ចឹងបើសិនជាយើងមិនព្រឹកព្រៀងទេមិនខ្ជិបចង់ទេគំនូរហ្នឹងនឹងខុសនឹងមិនល្អហើយយ៉ាងណាមិញយើងចិញ្ចឹមកូនបើសិនយើងមានកំអត់មានគម្រោងអត់មានអីទេគេថាគ្រួសារអនាគតរបស់កូនគឺពូទៅតាមនឹងដែរដូច្នេះអ្វីអានេះគេហៅថាក្រឹតក្នុងធម្មជាតិគេថាយើងដាំដើមអីវាចេញនឹងដើមហ្នឹងហើយបើសិនយើងព្រឹកព្រៀងពីតូចកូនធំឡើងទៅវានឹងបានផ្លែល្អហើយបើសិនជាយើងមិនសូវខ្វល់មិនសូវរវល់ពីកូនយើងដល់ពេលធំឡើងទៅតាមដូចរៀនដូចដើមឈើអញ្ចឹងកាលណាយើងមិនបានខែទៅបុកសំពេញសំពងតាមរយៈអាកម្មទៅហ្នឹងគឺវាទៅតាមនឹងនៅខ្ញុំសូមខ្លីៗប៉ុណ្ណឹងទេ